យើងកើតមកមាន3តម្លៃដែលយើងមានជាប់ខ្លួនទី1សតិទី2បញ្ញាស្មារតីដូច្នេះបងអូនហើយខ្ញុំដូចគ្នាខ្ញុំហើយបងអូនដូចគ្នាអ្នកទាំងអស់គ្នាជាមួយបងអូនដូចគ្នាអានេះដែលយើងត្រូវចាប់គិតពីឥឡូវហ្នឹងទៅឈប់ទៅមកពីស្រែមកពីស្រុកមិនដូចគេជីវភាពក្រីក្រអានឹងវាជីវិត អញ្ចឹងបានមានពាក្យថាកូនអ្នកខ្សត់ហើយកូនអ្នកមិនសូវខ្សត់អានឹងវាជាការពិតមួយលានឆ្នាំមុនណែវិទ្យាសាស្ត្រនិយាយថា4500លានឆ្នាំហើយផែនដីនេះក៏កើតឡើងហើយយើងខ្លីហ៎80 100ទៅបាត់ហើយដូច្នេះកុំបដោយឲ្យអារឿងស្ពាយពីបន្ទាយមានជ័យយកមកដាក់ភ្នំពេញអត់ត្រូវទេ ទម្លាប់មិននៅដដែលទម្លាប់ពីខេត្តមកដល់ភ្នំពេញនៅដដែលធ្វើអីស្រែកចិត្តអត់វិន័យទេខ្ញុំរត់ពីព្រៃវែងមកដែរតាប៉ិនមកដល់ភ្នំពេញខ្ញុំដូរត្រូវតែដូរកែទម្លាប់កែប្រែជីវិតបានហើយអត់ពិបាកយល់ទេអត់ពិបាកយល់តែតែពាក្យពីរម៉ាត់ទេកែទម្លាប់កែប្រែជីវិតបានខាន់ចប់អត់មានឡាយ